យើងខ្ញុំសូមលំអោនកាយគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីរីករាយស្វាគមន៍ចូលមកកាន់ Channel ហោរាសាស្ត្ររបស់យើងខ្ញុំនៅក្នុងថ្ងៃនេះដែរខ្ញុំបាទក៏សូមធ្វើការបួងសួងឲ្យទៅជាថ្ងៃដ៏ល្អផុតគ្រោះចង្រៃសត្រូវប្រែក្លាយមកជាមិត្តនិងឲ្យជាថ្ងៃដ៏មានលាភមានជ័យមានទ្រព្យសម្បត្តិឋានៈបុណ្យស័ក្តិល្អប្រពៃស្នេហាពោះម៉ាយមេម៉ាយកំឡោះក្រមុំក្តីសូមឲ្យមានតែភាពល្អល្អឿននឹងគ្នាជានិច្ចគ្រួសារមានសុភមង្គលដើម្បីកុំឲ្យខាតពេលយូរសូមពុកម៉ែបងប្អូនអស់លោកស្រីនិងអ្នកនាងកញ្ញាទាំងអស់មកតាមដានទស្សនានៅទំនាយពេញមួយឆាកជីវិតសម្រាប់អស់លោកអ្នកដែលមានកំណើតកើតនៅក្នុងឆ្នាំមមីសូមយកមកអធិប្បាយជូនសន្តាប់ដូចតទៅទំនាយពេញមួយឆាកជីវិតសម្រាប់អស់លោកអ្នកដែលមានកំណើតកើតនៅក្នុងឆ្នាំមមីតំណាងដោយសត្វសេះធាតុភ្លើងពងទេវតាស្រីមនុស្សប្រុសស្រីណាដែលកើតនៅក្នុងឆ្នាំមមីនេះទំនាយទាយថាជាមនុស្សដែលមានរាសីមធ្យមមានអ្នកផងស្រឡាញ់រាប់អានច្រើនពេលក្រោយមកចាំតែបានទទួលនៅលៀបជារឿយបើជាអ្នកធ្វើការរាជការនឹងបានខ្លាយជាអ្នកធំហើយមានគេទំនុកបំរុងល្អណាស់ការធ្វើដំណើរដើរផ្លូវឆ្ងាយមិនសូវជាល្អនោះទេឆ្នាំមមីសត្វសេះពងទេវតាស្រីត្រូវការព្រះច័ន្ទកុមារដែលព្រាហ្មណ៍យកទៅបូជាបានទេវតាតាមមកជួយឆ្នាំមមីកាលពីនៅតូចមេដាបិតាស្រឡាញ់ខ្លាំងណាស់អាយុបាន21ឆ្នាំដល់អាយុ25ឆ្នាំត្រូវចាក់ចេញពីលំនៅឋានអាយុបាន31ឆ្នាំមានគ្រោះកាចម្ដងហើយនឹងអាយុ36ឆ្នាំមានគ្រោះកាចម្ដងទៀតកើតថ្ងៃសៅរ៍ជាមាត់នោះចេះចរចាផ្ដេសផ្ដាស់ហើយមានគំនិតប្រកាន់ច្រើនក៏ថាបានព្រះច័ន្ទជាចិត្តនោះច្រើនតែវីរខ្ពស់ចង់ធ្វើតែការងារធំដុំថ្ងៃប្រហ័សជាអាសន្ននិងជាអ្នកដែលមានចិត្តខ្ជាប់ខ្ជួនព្រះអាទិត្យនិងព្រះអង្គារជាតិជាដៃធ្វើការងារមិនសូវល្អព្រះពុទ្ធនិងព្រះសុខជាជើងមិនសូវដើរហើរឆ្ងាយពីលំនៅឋាននោះទេសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមីដែលមានកំណើតកើតនៅក្នុងខែ5ខែ6និងខែ7ជាស្ដេចសេះធាតុភ្លើងអគ្គិសនីមានបញ្ញាច្រើនហើយជាមនុស្សដែលមានចិត្តបុណ្យឆ្នាំមមីលោកអ្នកដែលមានកំណើតកើតនៅក្នុងខែ8ខែ9និងខែ10ជាសត្វសេះទាល់ច្រកធាតុភ្លើងគប់ជាមនុស្សច្រើនមានចិត្តជាអ្នកលេងខុសព្រោះតែមាត់ឆ្នាំមមីអស់លោកអ្នកដែលមានកំណើតកើតនៅក្នុងខែ11ខែ12និងខែ1ជាសត្វសេះមនុស្សចិញ្ចឹមធាតុភ្លើងក្នុងថ្មនិងមានទ្រព្យសម្បត្តិច្រើនតែមិនសូវជាថ្កុំថ្កើងនោះទេឆ្នាំមមីលោកអ្នកដែលមានកំណើតកើតនៅក្នុងខែ2ខែ3និងខែ4ជាសេះខ្ចក់ជើងធាតុភ្លើងក្នុងកែវនឹងបានយស័ក្តិធំដុំនិងបានក្លាយជាសេដ្ឋីតទៅទៀតនេះយើងខ្ញុំសូមបកស្រាយអំពីលោកអ្នកដែលមានកំណើតកើតនៅក្នុងឆ្នាំមមីនៅក្នុងខែទាំង12របស់ខ្មែរយើងវិញម្ដងឆ្នាំមមីលោកអ្នកដែលមានកំណើតកើតនៅក្នុងខែចែកខែពិសាខនិងខែចេសជាសត្វសេះកែវមณีមានតែភាពក្តៅក្រហាយរំខាននិងមានហេតុឲ្យដោះស្រាយជាប្រចាំប៉ុន្តែមានបញ្ញានិងសមត្ថភាពគ្រប់គ្រាន់បើជាអ្នកធ្វើការរាជការនឹងបានល្អសមទៅនឹងតំណែងនិងតួនាទីឆ្នាំមមីធាតុភ្លើងព្រៃបើធ្វើស្រែចម្ការច្បារដំណាំឬធ្វើចំនួនជួញដូរក៏នឹងបានល្មមចិញ្ចឹមខ្លួនរួចតែប៉ុណ្ណោះបើគ្មានការអត់ធន់តស៊ូទ្រាំនោះទេប្រកាសជាលំបាកហើយចូលចេះធ្វើបុណ្យធ្វើទានផងចេះដោះស្រាយកែលម្អប្រឹងប្រែងធ្វើការងារទើបបានផលសមដោយបំណងឆ្នាំមមីលោកអ្នកដែលមានកំណើតកើតនៅក្នុងខែអាសាឍខែស្រាបនិងខែភទ្របទជាសត្វសេះមនុស្សចិញ្ចឹម
ដូច្នេះហើយទើបមានតែភាពហេវហត់អស់កម្លាំងចិត្តជាប្រចាំផងជាមនុស្សដែលចិត្តល្អតែមាត់អាក្រក់មានបរិវារខ្ញុំបម្រើមានទាំងទ្រព្យសម្បត្តិច្រើនល្មមមិនចាញ់គេឯងទេបើជាអ្នកធ្វើស្រែចម្ការច្បារដំណាំឬធ្វើចំនួនជួញដូរវិញនោះនឹងបានទទួលផលល្អណាស់ឆ្នាំមមីធាតភ្លើងមនុស្សបំពួកត្រូវតែកែនិស្ស័យឲ្យសមរម្យនៅអ្វីដែលក្តៅក្រហាយមួមងក្នុងអារម្មណ៍បើជាអ្នកធ្វើការរាជការនឹងមានការឆ្គាំងឆ្គងដោយសារតែមាត់នឹងឯងបើជាមនុស្សស្រីវិញតែងតែក្បត់ចិត្តនិងរំលោភបំពានប្តីឆ្នាំមមីលោកអ្នកដែលមានកំណើតកើតនៅក្នុងខែអាសត់ខែកដឹកនិងខែមិគសេជាសត្វសេះបាក់សីស្ទើរតែคล้ายជាមនុស្សអភ័ព្វបើធ្វើការរាជការនឹងត្រូវគេលាបពណ៌ឲ្យទៅជាពណ៌ខ្មៅមានមនុស្សចំណែនឈ្នាននេះគៀងគោប្រមូលរឿងនាំមកនៅបញ្ហាផ្សេងមកទម្លាក់កំហុសលើអ្នកឲ្យคล้ายទៅជាអ្នកទទួលទោសដើម្បីឲ្យអ្នកធ្លាក់ពីតួនាទីពីមុខតំណែងនិងឋានៈកាន់តែទាបទៅឆ្នាំមមីធាតភ្លើងក្នុងថ្មបើអ្នកជាអ្នកធ្វើស្រែចម្ការច្បារដំណាំឬជាអ្នកធ្វើចំនួនជួញដូរផ្សេងនោះក៏នឹងបានផលល្មមហូបចុកខ្លួនឯងតែប៉ុណ្ណោះលោកអ្នកតែងតែមានផលវិបាកដោយសារតែមាត់របស់ខ្លួនឯងអញ្ចឹងហើយហាមអ្នកនិយាយស្ដីពោលពាក្យនិន្ទាអ្នកដទៃជាដាច់ខាតព្រោះអីលោកអ្នកអាចនឹងទទួលបានមកវិញនូវភាពក្តៅក្រហាយមិនសប្បាយចិត្តចូលអ្នកធ្វើបុណ្យធ្វើទានឲ្យបានច្រើនផងដើម្បីឲ្យចិត្តបានជ្រះថ្លាខ្លះឆ្នាំមមីលោកអ្នកដែលមានកំណើតកើតនៅក្នុងខែបុស្សខែមិញនិងខែបគុណជាសេះអុកញ៉ាចិញ្ចឹមជាមនុស្សដែលមានបុណ្យបារមីខ្លាំងពូកែមានយសស័ក្តិខ្ពស់បើធ្វើការរាជការឬធ្វើចំនួនជួញដូរឬក៏ធ្វើស្រែចម្ការនឹងទទួលផលចំណេញច្រើនហើយបានคล้ายទៅជាសេដ្ឋីដែលមានទ្រព្យសម្បត្តិមហាសាលនិងរស់នៅប្រកបដោយសេចក្តីសុខសុភមង្គលប្រាចាកផុតអស់ពីទុក្ខសោកផងទាំងពួងឆ្នាំមមីធាតភ្លើងក្នុងកែវទោះបីធ្វើការងារណាមួយក៏ដោយនឹងទទួលបានផលគប់ប្រសើរបំផុតជាមនុស្សដែលមាននិស្ស័យចិត្តបុណ្យចូលចិត្តជួយយកអាសាអ្នកដទៃមានវាសនាល្អខ្លាំងណាស់តទៅទៀតនេះយើងខ្ញុំសូមបកស្រាយអំពីអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមមីនៅក្នុងថ្ងៃទាំង7វិញម្ដងទី1ឆ្នាំមមីលោកអ្នកដែលមានកំណើតកើតនៅក្នុងថ្ងៃអាទិត្យជាសត្វសេះសន្ធប់មានដូចជានុភាពច្រើនទី2ឆ្នាំមមីលោកអ្នកដែលមានកំណើតកើតនៅក្នុងថ្ងៃច័ន្ទជាសត្វសេះទេវតាចិញ្ចឹមមានបុណ្យវាសនាល្អណាស់ទី3ឆ្នាំមមីលោកអ្នកដែលមានកំណើតកើតនៅក្នុងថ្ងៃអង្គារជាសត្វសេះព្រះមហាក្សត្រចិញ្ចឹមឧត្តមល្អនិងមានទ្រព្យសម្បត្តិច្រើនទី4ឆ្នាំមមីលោកអ្នកដែលមានកំណើតកើតនៅក្នុងថ្ងៃពុធជាសត្វសេះសាធារណៈមាយាទមិនល្អទី5ឆ្នាំមមីលោកអ្នកដែលមានកំណើតកើតនៅក្នុងថ្ងៃប្រហោះជាសត្វសេះមន្ត្រីចិញ្ចឹមឧត្តមល្អតែនឿយហត់ជានិច្ចទី6ឆ្នាំមមីលោកអ្នកដែលមានកំណើតកើតនៅក្នុងថ្ងៃសុក្រជាសត្វសេះស្លាប់មេមិនល្អឡើយអាភ័ព្វគ្មានទីពឹងទី7ឆ្នាំមមីលោកអ្នកដែលមានកំណើតកើតនៅក្នុងថ្ងៃសៅរ៍ជាសត្វសេះថ្លោះសរសៃនឹងត្រូវធ្លាក់ខ្លួនជាមនុស្សក្រីក្រលំបាកមិនល្អឡើយទំនាយពេញមួយឆាកជីវិតសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមមីដែលយើងខ្ញុំបានលើកយកមកជម្រាបជូននៅក្នុងពេលនេះក៏ដល់ទីបញ្ចប់ហើយយើងខ្ញុំក៏សូមអភ័យទោសនៅរាល់កំហុសឆ្គន់ឆ្គងដែលកើតមានឡើងនៅក្នុងអំឡុងពេលអត្ថាធិប្បាយខាងលើនេះមិនតែប៉ុណ្ណោះ
ខ្ញុំក៏សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យជួបតែសុភមង្គលនិងធ្វើដំណើរទៅទីណាសូមឲ្យមានតែសុវត្ថិភាពគ្រប់ទីកន្លែងជាចុងក្រោយយើងខ្ញុំសូមអរគុណនិងសូមគោរពលា